សូមជម្រាបសួរប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាគណៈពេលនេះជួបជាមួយនឹងឆានែលរបស់ខ្ញុំបាទសាជាថ្មីម្ដងទៀតហើយបាទហើយពេលដែលខ្ញុំបាទនឹងលើកយកមួយអត្ថបទទៀតហើយមកចែកជូនប្រិយមិត្តអរគ្នាបាទហើយអត្ថបទទី1នឹងគឺមានចំណងជើងថាបាទខត់ខ្លួនជនសង្ស័យ11នាក់ដើម្បីនាំមកធ្វើតេស្តទឹកនោមប្រិយមិត្តចង់ដឹងច្បាស់ជាណាសូមតាមដានជាមួយនឹងខ្ញុំបាទដូចតទៅបាទខេត្តកំពង់ឆ្នាំងជនសង្ស័យប្រើប្រាស់សារធាតុញៀនមកចំនួន11នាក់ត្រូវបានសមត្ថកិច្ចនគរបាលស្រុកកំពង់ត្រឡាចធ្វើការខកខ្លួនជាបន្ទាន់បាទការប្រយុទ្ធថ្ងៃទី21និង22ខែវិច្ឆិកាឆ្នាំ2018ពេលសមត្ថកិច្ចចូលធ្វើការងាររដ្ឋបាលត្រួតពិនិត្យអាវុធជាផ្ទុះនិងបានធ្វើតេស្តរកឃើញសារធាតុញៀនក្នុងទឹកនោមរបស់ជនសង្ស័យទាំងនោះបាទក្រោយការចាប់ខកខ្លួនសមត្ថកិច្ចនគរបាលបានបញ្ជូនជនសង្ស័យខាងលើមកកាន់ស្នងការដ្ឋាននគរបាលខេត្តនៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2018បាទលោកពៅស៊ីផាន់ប្រធានការិយាល័យប្រឆាំងគ្រឿងញៀននៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងបាននិយាយឲ្យដឹងថាជនសង្ស័យចំនួន11នាក់ត្រូវបានកម្លាំងនគរបាលស្រុកកំពង់ត្រឡាចចាប់ខកខ្លួនការពីថ្ងៃទី21ខែវិច្ឆិកាមានចំនួន7នាក់ដោយបានត្រួតពិនិត្យឃើញសារធាតុញៀននៅក្នុងទឹកនោមបាទនៃប្រិមិត្តបាទសុទ្ធតែអ្នកជាប់ពាក់ព័ន្ធក្នុងការប្រើប្រាស់គ្រឿងញៀនបាទបន្ទាប់មកនៅថ្ងៃទី22ខែវិច្ឆិកាក៏បានខកខ្លួនជនសង្ស័យចំនួន4នាក់អាទិត្យដែលជាប៉ពួកហើយក៏បានរកឃើញសារធាតុញៀនដូចគ្នាផងដែរប៉ុន្តែក្រៅពីនោះបាទមិនមានរកឃើញវត្ថុតាងអ្វីនោះទេបាទក្រោយចាប់ខ្លួនសមត្ថកិច្ចនគរបាលស្រុកបានបញ្ជូនជនសង្ស័យចំនួន11នាក់ទៅកាន់ស្នងការដ្ឋាននគរបាលនៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2018បាទលោកបានបន្តថាក្រោយពីសាកសួររួចរាល់មន្ត្រីជំនាញនៃការិយាល័យលោកបានកសាងសំណុំរឿងបញ្ជូនទៅតុលាការនៅរសៀលថ្ងៃដដែលហើយត្រូវអាយកាអមស្លាដំបងខេត្តគឺលោកស្រីសាធីតាបាទព្រះរាជអាជ្ញារឿងបានដោះលែងឲ្យត្រឡប់ទៅផ្ទះវិញបន្ទាប់ពីធ្វើការសួរជាច្រើនម៉ោងនឹងបានធ្វើកិច្ចសន្យាជាមួយនឹងឪពុកម្ដាយឬអាណាព្យាបាលនាំជនសង្ស័យទាំងនោះទៅដាក់មណ្ឌលកែប្រែបាទបាទប្រិមិត្តនេះគឺជារឿងរ៉ាវទី1បាទដែលសមត្ថកិច្ចខេត្តកំពង់ឆ្នាំងចាប់ខកខ្លួនបានជនអ្នកប្រើប្រាស់គ្រឿងញៀនចំនួន11នាក់បាទគឺត្រូវបានសមត្ថកិច្ចពិនិត្យមើលថាពួកគាត់ទាំងអស់គ្នានេះមានការប្រើប្រាស់គ្រឿងញៀនពិតមែនបាទបាទហើយអញ្ចឹងទៀតនឹងសូមមកសម្ញចប់ព័ត៌មានបាទមួយនេះតែជំនាញប្រិយមិត្តអង្គនេះដែលពុំតបបាន Subscribe បាទនៅ Channel របស់ខ្ញុំមកទៀតនឹងសូមកុំភ្លេចជួយចុច Subscribe បាទនៅ Channel របស់ខ្ញុំមកម្នាក់មួយផងសូមអរគុណនិងសូមគោរពលា